បាទសួស្តីពុកម៉ែបងប្អូនខ្ញុំលីហួរខ្ញុំមកទៀតហើយថ្ងៃនេះរៀងប្លែកតិចរថយន្តមកពីខាងអឺរ៉ុបបងប្អូនដឹងហើយ logo នេះគឺ BMW បងប្អូនបាទ7ស៊េរីឆ្នាំ2003បាទ BMW 7ស៊េរី 740D បងប្អូនបាទឆ្នាំ2003បញ្ជាក់ម្ដងទៀតបងប្អូន OK ឥឡូវបងប្អូនមកមើលជាមួយនឹងខ្ញុំជាមួយនឹងរថយន្ត BMW មួយគ្រឿងនេះបងប្អូនពិនិត្យមែនទែនឥឡូវយើងមកពិនិត្យទឹកថ្នាំមកជុំឡានសិនបងប្អូនបាទគឺថ្នាំស៊ីនមកជុំបណ្ដោយបងប្អូនបាទឃើញទេនៅទាំងអស់របស់គេណាបាទមើលមកជុំទៅបងប្អូនអត់មានកន្លែងណាឆ្កេតឆ្កោទេបងប្អូនបាទផ្លាកលេខពីអសបងប្អូន AR ឡាននាំចូល2017បងប្អូនបាទមកមើលមកជុំមកអាឡងគ្មានកន្លែងណាតោះឲ្យបងប្អូនបាទហើយទំនើបមែនទែនចាំខ្ញុំលំអិតចែកជូនបងប្អូន OK នេះបងប្អូន BMW អត់ចោលនៅបណ្ណាមុខពីប្រឡោះហ្នឹងទេបាទហើយ OK ឥឡូវយើងមកមើលឯកឹបនេះមើលចង្គៀងមុខបងប្អូនបាទចង្គៀងមុខមានគុជមានកងភ្លើងកងអីគេចឹងទៅហើយអានេះ fog lamp មានន័យថាភ្លើងពិលកាងបាទនេះ logo ស្អាតណាស់បងប្អូនណាឆ្នាំ2003តែទំនើបមែនទែនបាទមកឥឡូវយើងមកមើលខាងក្នុងម្ដងអូឈប់មើលកង់សិនបងប្អូននេះកង់បាទយ៉ាន់ស៊ីនបងប្អូនសំបីតាកង់នេះ logo មកណា BMW បាទបងប្អូនឃើញហើយគឺផ្នែកឡានមួយគ្រឿងនេះ option កប់បណ្ដោយកប់សេរីមកមើលខាងក្នុងទាញបងប្អូនមើលទៀតបាទឥឡូវខ្ញុំរៀបរាប់ option ចែកជូនបងប្អូនបាទនេះសោបងប្អូន smart key នេះសោនេះមកចុចឆេះដិល auto បងប្អូនអានេះចេញទៅក្រៅនេះវិញមើលច្បាស់បាទនេះបងប្អូនមកចូលកឹបមកចូលកឹបមកបាទនេះនេះកន្លែងបជាកៅអីបងប្អូនបាទទៅមុខទៅក្រោយបាទអានេះស្រេតម្លាក់តឡើងកៅអីក្តៅកៅអីត្រជាក់ menu mode បងប្អូនបាទអានេះកន្លែងយើងសិតកៅអីសិតបាន2នាក់បាទនេះម៉ៅនេះចកោតបងប្អូនវលៀមតឡើងនេះបងប្អូនមើលនេះបាទដៃចកោតនេះគឺ automatic ទាំងអស់បងប្អូនបាទបជាឡើងលើចុះក្រោមប្រព័ន្ធភ្លើងគឺនៅដំណើរការទាំងអស់បងប្អូនបាទនេះភ្លើងបិទបើកភ្លើងបងប្អូននេះប្រាំងដៃនេះភ្លើង fog lamp បាទនេះបើគូតក្រោយបងប្អូន automatic ទាំងអស់អត់មានបជាដៃគឺប្រើភ្លើងទាំងអស់ឡាននេះបាទនេះសេរីក្នុងកុងទ័រនេះចង្កឹះលេខបងប្អូនដៃលេខបាទដៃលេខស្តៀងអប្រុសដែរបងប្អូនបើម៉ាស៊ីនជាក់និយាយទៅគឺ premium មែនទែនបងប្អូនឡានគ្រឿងនេះបាទនេះដៃទ្វារ Scrome ស៊ីនបងប្អូនបាទស្បែកស៊ីននៅទាំងអស់បាទនេះបជាកញ្ចក់ឆ្វេងស្ដាំហើយនេះបជារីដូបាទរីដូវាំងណូនខាងក្រោយនោះមានទាំងអស់បងប្អូនបាទមើលទៅបងប្អូនស្អាតមែនទែននិយាយទៅពិនិត្យហើយដបូលបើកបងប្អូនបាទនេះបើកដបូលបាទក្នុងលឿងស្អាតមែនទែនពិនិត្យឡាននេះគឺពិនិត្យខ្លាំងហើយមួយទៀតបងប្អូនសម្រាប់ឡាននេះយើងអាចប្រើលេខ auto ក៏បានយើងប្រើ sport mode ក៏បានយើងប្រើ menu mode ក៏បាននៅបេតុងនេះបងប្អូននេះអញ្ចឹងបងប្អូនចង់ប្រើ sport mode menu mode drive mode បងប្អូនអាចចុចប៉ុណ្ណេះបានបាទបានទាំងអស់បងប្អូនសិនជាប្អូនផ្សេងគ្នាបាទខាងនេះបជាខាងនេះបែកខាងនេះបជាខាងនេះ lock ទ្វារ DVD ហើយនេះបងប្អូននេះសេរីមុនបងប្អូននេះដូចទូរស័ព្ទយើងអញ្ចឹងបាទនេះបងប្អូននេះ BMW វេឡយហ្នឹងបងប្អូនអស់តោះបណ្ដោយឡាននេះគឺសំបីតែខ្ញុំក៏ស្រឡាញ់ដែរបងប្អូននេះក្លឹបដាក់អីវ៉ាន់ចានេះអីវ៉ាន់អានេះ កតុយបរិយបាទ smooth បងប្អូននេះបិទបើកនេះបាទនេះក្លុបដាក់អីវ៉ាន់តែនេះតើយើងចាក់សោបងចាក់យើងបើកបានបាទហើយឥឡូវខ្ញុំមកប្រាប់នៅផ្នែកខាងក្រោយមួយទៀតបាទផ្នែកមេកញ្ជីខាងក្រោយបាទអូចាំបងប្អូនបាទនេះទ្វារបឺតបងប្អូនបឺតទាំង4 10បងប្អូនម្ដងទៀត10មកមើលខាងក្នុងឥឡូវចេះនៅចូលមកនេះបងប្អូនបាទសូម្បីតែកៅអីក្រោយនេះក៏បជាដែរបងប្អូនបជាទាំងអស់បងប្អូនចង់បត្រេតចង់រូលទៅមកលក្ខណៈចេះក៏បានបាទជាហើយបងប្អូននិយាយទៅទំនើបសឹងខ្ញុំនឹកស្មានដល់ឆ្នាំ03មែនប៉ុន្តែទំនើបខ្លាំងនេះបងប្អូនមានទូរស័ព្ទមួយទៀតបងប្អូន BMW ហ៎ BMW អត់តោះនេះឆាត់បងប្អូនឆាត់ក្លុបនេះម៉ៅសម្រាប់ជា DVD នេះខាងលើនេះកញ្ចក់សម្រាប់បងប្អូនស្រីតកែស្រីគាត់ចូលចិត្ត make up ឆ្លោះមុខអីអាចឆ្លោះបានភ្លើងភ្លឺល្អបងប្អូនបាទហើយមួយទៀតបងប្អូននេះខាងនេះទូទឹកកកមានទូទឹកកកទៀតបងប្អូនអើយអស់តោះនេះទូទឹកកកអាចដាក់បើប៊ីយ៉ែដាក់បាន4 5កំប៉ុងដែរហើយបើវ៉ាញបើយើងដាក់វ៉ាញដាក់បានដល់ដបយ៉ាងខ្លីវែងអាចទេបាទទូទឹកកកនេះនៅត្រជាក់និយាយទៅដំណើរការទាំងអស់បងប្អូនបាទហើយខាងក្រោយនេះកៅអីក្តៅកៅអីត្រជាក់មានដូចគ្នាបងប្អូននេះកៅអីត្រជាក់កៅអីក្តៅបាទមាន new mode set បាន2នាក់ដូចគ្នាហើយឡាននេះត្រជាក់គ្រប់កន្លែងបងប្អូនតាណាក៏មានម៉ាស៊ីនត្រជាក់ដែរនេះខាងនេះហើយ material របស់គេគឺអស់តោះបងប្អូនហើយស្បែកឆៅមកហ្មងបាទហើយសម្រាប់រីដូនេះបងប្អូននេះមើលនេះហើយវីដេអូនេះរៀងវែងតិចបងប្អូនណាប៉ុន្តែខ្ញុំនឹងលម្អិតឲ្យបងប្អូនតិចដើម្បីបងប្អូនបាទនេះរីដូបាទចុចមកជាឡើងបាទហើយមិនមានតែប៉ុណ្្នឹងបងប្អូននេះអាទូចនេះក៏មានដែរហ៎មកមួយទៀតផ្លឹបហើយមួយទៀតបងប្អូននេះអូនចាប់ខាងក្រោយបងប្អូនមើលឲ្យច្បាស់ទៀតនេះរៀមចាំមើលនេះបងប្អូនបាទនោះនិយាយទៅនៅដំណើរការទាំងអស់បងប្អូនអត់មាន error ប្រព័ន្ធមួយណាទេនេះហ៎បងប្អូននៅទាំងអស់បាទអូខេអូយនេះធ្វើមេមួយថ្ងៃអង្គុយក្រោយអូខេអស់តោះបងប្អូននេះមើលចម្ងាយតិចមើលណែក្នុងគេដល់ពណ៌ដោះគោវាទៅផលិតភាពបដ ாய் ហ្នឹងឡានហ្នឹងអស់តោះសូម្បីតែខ្ញុំក៏តសើដែរបងប្អូនបាទហ្នឹងអូខេខ្ញុំផលិតសិនបាទហើយយើងមើលនៅខាងក្រោយនេះបងប្អូនអានេះបើកគូតក្រោយយើងបញ្ជាទៅបើកបាទខាងក្រោយធំទលាយបងប្អូនចូលកាប់មកធំទលាយឆ្លាស់នោះចូលដល់ក្នុងនេះកន្លែងទូទឹកកកគេខាងក្នុងណាបាទធំទលាយនេះសក្រូបន្តពេលឡានបែកកង់បែកអីបើនេះមកមាន logo ដាក់បាំងផ្លូវដាក់អីឲ្យបាទសូម្បីតែទ្វារក្រោយនេះក៏បើដែរបងប្អូនបាទខ្ញុំតម្លាក់តិចបងប្អូនណា10ខ្ញុំម្ដងទៀតបងប្អូនមកឲ្យកាប់ទីមកបើកខ្ញុំតម្លាក់ទៅវិញផ្លឹក10បាទ BMW បងប្អូនតែនេះដាច់ W មួយហើយបាទនេះ BMW 7 ស៊េរី 740D ឆ្នាំ03បងប្អូនបាទផលិតភាពនេះឆ្លាញ់ចាក់ម្សុតបងប្អូនកង់យ៉ាននេះនៅថ្មីទាំងអស់និយាយទៅឡាននេះវាម៉ាតេរៀគេនៅអស់តោះហ្មងបងប្អូននេះសំបីតែ Scrum BMW នេះបងប្អូនមើលខ្ចៅខ្ចងដៃកលឹះទ្វារអី7ពណ៌អូហោះតោះខ្ញុំឃើញខ្ញុំក៏សរសើរឡាននេះនៅថ្មីមែនទែនបងប្អូនមើលបាទរីដូក្នុងអូមែនខ្ញុំភ្លេចប្រាប់បងប្អូនណាខាងក្នុងនេះទៅសម្រាប់យើងជិះគ្នាច្រើនបងប្អូននេះយើងអាចលើកចេះបានដូចគ្នាណាបងប្អូនដូចឡានទូទៅអញ្ចឹង បាទយើងចង់ដាក់ចេះមកយើងដាក់ភ្នាក់ដៃចេះបាន OK អញ្ចឹងយើងមើលតទៀតបងប្អូនហើយភ្លើងនេះភ្លើងបងប្អូននេះភ្លើងដៃទ្វារពេលដែលយើងបញ្ជាយប់ឡើងអញ្ចឹងมันវាភ្លឺនេះភ្លើងគេបាញ់ចេះទៅចេះពេលដែលបើកមកមានភ្លើងនៅខាងក្រោមនេះមួយទៀតសម្រាប់ឲ្យយើងលើកជើងឡើងចូលឡានបាទបើទាំងអស់មុនណាសឹបណាដាក់ទៅសឹបមើលក្នុងបន្តិចទៀតទៅបងប្អូនបាទមើលស្ក្រមមេនៅដៃមើលជាងទ្វារអូហោះតោះស្បែកគេនៅមកតាប្លូមានកលិតកលាញ់បន្តិចទេបងប្អូនស្អាតស្អាតតែមែនទេហើយទឹកថ្នាំស៊ីនវិញមកជុំឡាននេះបាទមកទៀតនេះមើលសានរ៉ូដបូលលើនេះដបូលបើកទឹកថ្នាំមកលងស្រិលមកទៀតណានេះបញ្ញាឈៀកពុនឆ្នាំឯកសារគ្រប់បងប្អូនមានទាំងអស់ឥឡូវយើងចាប់ហើយមកជុំឡានយើងមើលហើយខាងក្នុងក្លុបក្រោយក៏យើងមើលហើយអញ្ចឹងយើងនៅតែប្លុកម៉ាស៊ីនទេបងប្អូនប្លុកម៉ាស៊ីនបងប្អូនបើកមកយើងភ្ញាក់តិចជាមួយខ្ញុំបើកឲ្យបងប្អូនមើលបាទវីដេអូនេះរៀងវែងតិចបងប្អូនដោយសារឡាននេះវា option ច្រើនមែនទែនប៉ុន្តែខ្ញុំក៏នឹកស្មានដល់បាទនេះប្លុកម៉ាស៊ីនជាប្រភេទម៉ាស៊ីនម៉ាស៊ុតបងប្អូនបាទម៉ាស៊ីនម៉ាស៊ុត8ម៉ាស៊ីនបងប្អូនឃើញម៉ាស៊ីនធំជាងមែនគិតថាវាស៊ីម៉ាស៊ុតច្រើនប៉ុន្តែអត់ទេឡានមួយនេះស៊ីម៉ាស៊ុតតិចទេបងប្អូនដោយសារវាប្រើម៉ាស៊ុតតែបើប្រើសាំងអាចច្រើនតែនេះម៉ាស៊ុតវាសំចៃបងប្អូនបាទសំចៃ100គីឡូអាចខ្ទង់ល្បាក់10លីត្រឬក៏10លីត្រលើសអីតិចតួចហើយម៉ាស៊ុតរៀងធូរថ្លៃជាងសាំងបងប្អូនបាទនេះថ្នឹមគេមកណែបងប្អូនណែមើលស៊ីលគេនៅស៊ីនទាំងអស់ឡានអត់មានបុកអត់មានប៉ះទេបងប្អូនមើលបាទបូមនោះលេខតួគេដាក់មកច្បាស់កន្លែងហ្មងបាទម៉ាស៊ីនអត់ដែលធ្លាប់រុះរើដោះដូរអីទាំងអស់ដូរតែប្រេងម៉ាស៊ីនប្រេងប្រអប់លេខទេហើយសម្រាប់ឡាននេះម្ចាស់គាត់ទិញមកថ្លៃបងប្អូនកាលដែលគាត់ទិញនោះគឺជាង30000បាទឈ្មោះគាត់ផ្ទាល់អញ្ចឹងខ្ញុំទិញយកពីគាត់មកតយកមកលក់ឲ្យបងប្អូនហើយតម្លៃគឺពិសេសបងប្អូនចង់ដឹងបងប្អូន inbox មកលឹបហើយប្រភេទរថយន្តមួយនេះបងប្អូនជិះនឹងណាជន់ smooth ហាប់ធ្ងន់ល្អម៉ាស៊ីនស្ទុះខ្លាំងបាទខ្ញុំហ៊ាននិយាយចឹងបើបងប្អូនអត់ជឿទេបងប្អូនអាចមកសាកបានហើយមកមើលផ្ទាល់បានជាមួយនឹងខ្ញុំហើយជាមួយនឹងរថយន្តមួយនេះបាទអញ្ចឹងអត់មានអីទេបងប្អូនមានតែប៉ុណ្ណឹងបាទអញ្ចឹងបើសិនជាបងប្អូនចង់តាក់ទងបងប្អូនអាច inbox ចូល TikTok Facebook page ឬក៏ YouTube ក៏បានដែរបងប្អូនហើយមួយទៀតបងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទបាទ096លេខ4ការ៉េ5 91បងប្អូនបាទសម្រាប់លេខការ៉េ5នេះគឺមាន Telegram បងប្អូនហើយលេខមួយខ្សែទៀតនោះគឺ085 6គុត8គុត6គុតបងប្អូនបាទគឺលេខសេខាតបាទហ្នឹងហើយអញ្ចឹងមានតែប៉ុណ្្នឹងបងប្អូនអត់មានអីច្រើនទេជូនពរបងប្អូនសុខភាពល្អសំណាងល្អបាទបងប្អូនដែលចង់បានរថយន្តដែលប្រណិតភាពតម្លៃសមរម្យតម្លៃល្អធូរថ្លៃល្មមដែលអាចយកទៅប្រើបានបងប្អូនអាចតាក់ទងមកបាទរថយន្តមួយគ្រឿងនេះគឺអត់ខកបំណងទេបងប្អូនខ្ញុំហ៊ាននិយាយអញ្ចឹងបាទអរគុណច្រើនអញ្ចឹងមានតែប៉ុណ្្នឹងបងប្អូនបាទជម្រាបលាបងប្អូនបាទអរគុណ។